បាទសួស្តីបងប្អូនជាងក៏ដូចជាអតិថិជនគីមរ៉ាទាំងអស់គ្នាថ្ងៃនេះ BOSCH ចូល stock ថ្មីទៀតហើយប៉ុន្តែជើងនេះគឺពិសេសជាងរដងតិចថងថាមានប្រភេទ motor ប្រើថ្មថ្មីមួយចំនួនដែលទើបតែមកដល់ក្នុងស្រុកយើងហើយក៏មកដល់ក្នុងដៃខ្ញុំបាទផងដែរអញ្ចឹងកុំឲ្យត្រជាក់តន់យើងនឹងទៅមើលថាមានប្រភេទ motor អីខ្លះតាមទាំងអស់គ្នា